ចាសសូមគោរពជម្រាបសួរមកបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណុចផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្ថបទឆានែលខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណុចជើងថាគួរឲ្យសរសើរអង្គការទេវចិត្តបញ្ចេញឧបលបួនលឿនជួយសង្គ្រោះមនុស្ស ចំនួនដប់នាក់ជួបក្នុងកណ្ដាលសមុទ្រដោយសារតែមេឃ្លៀងដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវសប្បុរសធម៌ក៏ដូចជាអំពើល្អពីអាយដាមទេវចិត្តសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច លោកអង្គការទេវចារបានបញ្ជូនកម្លាំងជាមួយឧបលលឿនល្បឿនជាច្រើនគ្រឿងក្នុងការជួយសង្គ្រោះទូកភ្ញៀវទេសចរដែលជាប់នៅកណ្ដាលសមុទ្រដោយសារតែមេឃភ្លៀងខ្លាំងធ្លាក់ជាមួយរលកនឹងកណ្ដាលសមុទ្រឯខេត្តព្រះសីហនុនេះបើយោងតាមទំព័រ Facebook ផ្លូវការរបស់លោកបានបង្ហោះសកម្មភាពជួយសង្គ្រោះយ៉ាងដូចនេះថា សកម្មភាពចុះជួយសង្គ្រោះមនុស្សចំនួន 10 នាក់នៅកណ្ដាលសមុទ្រក្រុមការងារសង្គ្រោះរបស់ក្រុមហ៊ុន GTVC Spin Mode កម្ពុជាលោកអុកញ៉ាទាវិចិត្រជានិច្ចកាលតែងតែបានជួយសង្គ្រោះទទួលបានលទ្ធផលជោគជ័យជានិច្ចដោយបានស្រង់យកជនរងគ្រោះដែល ដែលជួបគ្រោះលិចទូកនៅលំហសមុទ្រនោះឲ្យរួចផុតពីគ្រោះថ្នាក់ ជាច្រើនលើករណីមកហើយលើកនេះដែរមានភ្ញៀវទេសចរមួយទូកដែលមានចំនួន10នាក់បានជួបនៅកណ្ដាលសមុទ្រដោយសារតែមានអាកាសធាតុអ៊ូអាបមានភ្លៀងធ្លាក់រលកបក់បោកធ្វើឲ្យភ្ញៀវទេសចរទាំងនោះមិនអាចធ្វើដំណើរមកមុខទៀតបានគ្រាន់តែឮដំណឹងនេះភ្លាមអាចឧត្តមចារអង្គការទេវចិត្តក៏បានចេញឧបលដែលមានល្បឿនលឿនទៅជួយ អ្នកដែលនៅក្នុងនោះមានចំនួន10នាក់មានសុវត្ថិភាពនិងទទួលបានសេចក្ដីសុខទាំងអស់គ្នានេះគឺជាអំពើល្អរបស់អង្គការទេវចិត្តអង្គការទេវចិត្តគឺជាអង្គការដែលមានចិត្តធម៌មួយរូបរាល់ដែលមានសកម្មភាពចាជួបជាមួយនឹងបញ្ហាលោកអង្គការតែងតែជួយជារឿយៗទៅដល់ចាប្រជាជនទាំងអស់គ្នាដែលជួបទុក្ខលំបាកក៏ដូចជាបានជួយដល់សង្គមជាតិយើងផងដែរ ចាដូច្នេះអត្ថបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវចិត្តល្អរបស់អង្គការទេវិចិត្រគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា